បាទសួស្តីដល់បងប្អូននិស្សិតទាំងអស់ដែលសិក្សាលើមុខវិជ្ជា Data Structure បាទមុននឹងចូលដល់ការសិក្សាមេរៀនហ្នឹងលោកគ្រូនឹងណែនាំពីគោលបំណងនៃមុខវិជ្ជា Data Structure and Algorithm in C++, C និង C++បាទនិងមួយទៀតលទ្ធផលនៃការសិក្សាមានន័យថាក្រោយពីបងប្អូននិស្សិតទាំងអស់បញ្ចប់ការសិក្សាទៅតើទទួលបានអ្វីបាទតើបងប្អូនអាចធ្វើអ្វីបានខ្លះបាទអញ្ចឹងជាបន្តលោកគ្រូសូមណែនាំឲ្យយើងយល់ពីគោលបំណងនៃមុខវិជ្ជាសិក្សាដើម្បីឲ្យបងប្អូនអាចសិក្សាទៅទទួលបាននូវចំណេះដឹងដែលបងប្អូនរំពឹងទុកថាអាចនឹងយកទៅប្រកបការងារផ្សេងៗបាទអញ្ចឹងគោលបំណងនៃមុខវិជ្ជារបស់យើងគឺធ្វើយ៉ាងម៉េចឲ្យនិស្សិតនឹងយល់ដឹងពីរបៀបនៃការសរសេរកូដសម្រាប់ភាសាកម្មវិធីបាទអញ្ចឹងបងប្អូនធ្វើម៉េចដើម្បីទៅសរសេរកូដបានតើយើងត្រូវធ្វើយ៉ាងដូចម្ដេចបាទនិស្សិតក៏យល់ពីបច្ចេកទេសក្នុងការសរសេរកូដសម្រាប់កម្មវិធីនិងពីគេហៅថាការវិភាគក្បួនដោះស្រាយបញ្ហាដែលពាក់ព័ន្ធនឹងការយល់ដឹងបន្ថែមទៀតជាមួយនឹងអំពីបច្ចេកទេសបាទអញ្ចឹងមុននឹងយើងសរសេរកូដតើយើងប្រើប្រាស់ក្បួនដោះស្រាយយ៉ាងម៉េចបាទដើម្បីការសរសេរកូដទៅវាទទួលបានលទ្ធផលដែលយើងត្រូវនឹងអ្វីដែលយើងចង់បាននិងមួយទៀតវិធីសាស្ត្រដែលយើងសរសេរនឹងតើធ្វើយ៉ាងម៉េចឲ្យវាអាចសរសេរទៅបានលឿនបាទដំណើរការប្រសេសបានលឿនបាទដែលធ្វើឲ្យអ្នកប្រើប្រាស់ហ្នឹងគាត់គេហៅថាចូលចិត្តប្រើដោយសារកម្មវិធីយើងវាដំណើរការបានលឿនបាទមួយទៀតតកតងជាមួយនឹងការដោះស្រាយបញ្ហាដែលនិស្សិតអាចសរសេរកម្មវិធីនិងដើម្បីដោះស្រាយបញ្ហាផ្សេងៗដូចជា database application ឬក៏ system analysis និងក៏ភាសាផ្សេងៗទៀតបាទអញ្ចឹងនៅពេលដែលបងប្អូនយល់ដឹងពីវិធីសាស្ត្រក្នុងការសរសេរ software ឬក៏វិធីសាស្ត្រក្នុងក្បួនគេហៅដោះស្រាយបញ្ហាហើយនឹងឈានទៅដល់ការបង្កើត application ផ្សេងៗឬក៏ការវិភាគប្រព័ន្ធបាទនេះជាការចំណុចចាប់ផ្ដើមមួយដែលបងប្អូនអាចប្រែក្លាយការចំណេះដឹងរបស់បងប្អូនអាចក្លាយជាអ្នកជំនាញក្នុងការវិភាគរកបញ្ហាហើយនឹងវិភាគរកវិធីសាស្ត្រដើម្បីដោះស្រាយបញ្ហាដែលយើងជួបប្រទះបាទនេះគឺជាគោលបំណងដែលគេនឹងបរៀនយើងបាទហើយក្រោយពីនិស្សិតទាំងអស់បាទឬក៏បងប្អូនសិស្សានុសិស្សដែលបានសិក្សាចប់បន្ទាប់ពីយើងសិក្សាមុខវិជ្ជាចប់តើនិស្សិតនឹងគាត់អាចយ៉ាងម៉េចខ្លះបានអាចធ្វើអីខ្លះបានបាទទី1គឺរៀបរាប់ទ្រឹស្ដីពីបច្ចេកទេសនិងឧបករណ៍សំខាន់បាទអញ្ចឹងពាក្យបច្ចេកទេសដែលបងប្អូនបានសិក្សាបងប្អូននឹងយល់ដឹងវាអាចបកស្រាយវាអាចបញ្យល់ដល់មិត្តភ័ក្តិយើងបាទឬក៏លោកគ្រូអីបាទគឺនឹងមានន័យជាចំណេះដឹងក្នុងការចងចាំរបស់បងប្អូនដែលឈានទៅនឹងដំណាក់កាលមួយទៀតគឺការរៀបចំគម្រោងសម្រាប់កម្មវិធីបាទអញ្ចឹងនៅពេលដែលគេសរសេរកម្មវិធីតើយើងមានគម្រោងដោះស្រាយបញ្ហាយ៉ាងម៉េចរហូតដល់ការសម្រាប់កម្មវិធីទាំងមូលនឹងបានបាទបន្ទាប់មកតើបងប្អូននឹងអាចបកស្រាយពីដំណើរការកូដទាំងអស់ឬក៏កម្មវិធីបានដោយសារបងប្អូនមើលទៅបងប្អូនអាចបញ្យល់គេអាចបកស្រាយជូនគេបានបាទតើកូដនឹងឬក៏កម្មវិធីនោះវាពិសេសយ៉ាងម៉េចអីយ៉ាងម៉េចបានបាទមួយទៀតអស់លោកអាចបង្កើតបាទដែលសំខាន់នោះគឺបង្កើតដំណោះស្រាយថ្មីមានន័យថានៅពេលយើងជួបប្រទះបញ្ហានេះណាសម្រាប់ដោះស្រាយបញ្ហាអញ្ចឹងនៅពេលដែលបងប្អូនជួបបញ្ហាឬក៏ក្រុមហ៊ុនឬក៏ថ្ងៃក្រោយការងារយើងជួបប្រទះបញ្ហាតើយើងបង្កើតដំណោះស្រាយយ៉ាងដូចម្តេចដើម្បីដោះស្រាយបញ្ហាហ្នឹងបាទនេះគឺជាចំណុចសំខាន់ដែលបងប្អូនត្រូវយកចិត្តទុកដាក់បាទវាចំណុចសំខាន់នោះគឺធ្វើឲ្យយើងអាចដោះស្រាយបញ្ហាផ្សេងៗបានទាំងសរសេរកម្មវិធីទាំងបញ្ហាផ្សេងៗព្រោះមុខងារនៃការសរសេរកម្មវិធីមានច្រើនណាបើវាមានអ្នកគេហៅថាវិភាគបញ្ហាអ្នកដែលគាត់បង្កើតបញ្ហាហើយគាត់រកវិធីសាស្ត្រជំនាញដោះស្រាយឥឡូវហ្នឹងវាមានដល់ដំណាក់កាលមួយទៀតគេហៅថា audit code បាទអញ្ចឹងអស់លោកដើម្បី audit code ហ្នឹងមានន័យថាយើងយល់ពីបញ្ហាច្បាស់យើងអាចមកពិនិត្យមើលថាតើកូដហ្នឹងហើយនឹងលទ្ធផលហេតុអីវាខុសគ្នាហេតុអីវាដូចគ្នាឃើញទេបាទនេះជាដំណាក់កាលដែលសិក្សាដែលគេពេញនិយមបាទហើយជាកំណើតមួយដែលបង្កើតចំណេះដឹងបងប្អូនអាចឈានទៅដល់ខ្លាយជាអ្នក developer បាទមួយទៀតការបង្កើតកម្មវិធីសម្រាប់ការដោយកំណត់បញ្ហាវិភាគនិងការដោះស្រាយបញ្ហាផ្សេងៗបាទអញ្ចឹងអស់លោកអាចបង្កើតកម្មវិធីផ្សេងៗក្នុងការវិភាគបាទបញ្ហាបាន
អាចបាទក្រោយពីយើងយល់ដឹងអស់ហ្នឹងយើងអាចធ្វើបទបង្ហាញបាទប្រកបដោយភាពជឿជាក់របស់បងប្អូនឧទាហរណ៍លោកគ្រូដាក់ assignment ឬក៏លោកគ្រូដាក់ការងារឲ្យបងប្អូនធ្វើបងប្អូនអាចបកស្រាយបានបាទអាចធ្វើបទបង្ហាញពន្យល់គ្រូបានយ៉ាងក្បោះក្បាយបងប្អូនមានសមត្ថភាពធ្វើការងារជាក្រុមបាទការងារទាំងអស់ហ្នឹងគឺនៅពេលបញ្ហាកើតឡើងបងប្អូនត្រូវការការងារហ្នឹងជាក្រុមអាចវិភាគអាចដោះស្រាយអាចធ្វើការងារជាមួយគ្នាដោយបង្ហាញពីភាពទទួលខុសត្រូវដើម្បីនាំក្រុមយើងទៅទទួលជោគជ័យបានដោយយើងមិនមានការបែកបាក់ព្រោះយើងយល់ពីរបៀបធ្វើការជាក្រុមត្រូវធ្វើយ៉ាងម៉េចបាទ leader ក៏ត្រូវដោះស្រាយយ៉ាងម៉េចបាទវិភាគបញ្ហាដើម្បីហើយយើងត្រូវរកដំណោះស្រាយយ៉ាងដូចម្ដេចក្រុមយើងសមាជិកយើងតើពីណាគាត់ចេះអីខ្លះព្រោះក្នុងមួយក្រុមមិនមែនមានន័យថាយើងចេះទាំងអស់គ្នាដូចគ្នាទេគេហៅថាដងឬក៏ជំនាញរបស់ក្រុមយើងត្រូវពិនិត្យមើលគាត់ចេះអីខ្លះបាទក្នុងក្រុមនីមួយសមាជិកយើងគាត់មានចំណេះដឹងខ្លាំងគេហៅជួនកាលយើងចេះធ្វើចេះសេដូចគ្នាប៉ុន្តែគេហៅថា expert ជំនាញគាត់អ្នកខ្លះគាត់បកកែរកបញ្ហាហ្នឹងអ្នកខ្លះគាត់បកកែរកវិធីសាស្ត្រដោះស្រាយហើយអ្នកខ្លះគាត់បកកែរៀបចំឯកសារអ្នកខ្លះគាត់បកកែសរសេរកូដបាទអញ្ចឹងយើងយកមកផ្ដុំចូលគ្នាយើងនឹងទទួលបានលទ្ធផលមួយដែលល្អសម្រាប់ក្រុមយើងបាទនិងមួយទៀតភាពឯករាជ្យបាទមានន័យថាយើងដោះស្រាយដោយឈលលើភាពឯករាជ្យដោយយើងវិភាគរកបញ្ហាហ្នឹងត្រឹមត្រូវបាទក្រោយពីយើងយល់ពីគោលបំណងក្រោយពីយើងយល់ពីលទ្ធផលដែលយើងត្រូវនឹងទៅដល់ហើយអញ្ចឹងដើម្បីឲ្យទៅដល់គេតើយើងសិក្សាទៅលើអ្វីខ្លះបាទចំពោះទី1គឺការណែនាំមូលដ្ឋានគ្រឹះអញ្ចឹងយើងដំបូងត្រូវយល់ស្អីទៅ data structure ស្អីទៅ algorithm បាទតិចយើងនឹងយល់ទៅដល់មេរៀនហ្នឹងចំណុចទី2មេរៀនទី2នោះគឺគេបង្ហាញពីរបៀបធ្វើគម្រោងហើយនឹងគេហៅថាការវិភាគ algorithm បាទអញ្ចឹងតើយើងវិភាគយ៉ាងដូចម្ដេចយើងធ្វើគម្រោងយ៉ាងដូចម្ដេចបាទតិចយើងនឹងទៅដល់ recursive និង and recursive algorithm បាទតើវិធីសាស្ត្រ recursive ហ្នឹងគេធ្វើការយ៉ាងដូចម្ដេចហើយគេធ្វើការដោះស្រាយយ៉ាងដូចម្ដេចហើយយើងឃើញអញ្ចឹងហើយតើយើងអាចបង្កើតគំនិតថ្មីទៀតទេដើម្បីដោះស្រាយថាអា recursive ហ្នឹងក៏អាចធ្វើអីបានដោះស្រាយបានយ៉ាងម៉េចទៀតបាទហើយវាយកទៅដោះស្រាយនឹងបញ្ហាអ្វីៗបានខ្លះតើបញ្ហា array stack ឬក៏ query តើវាមានព័ត៌មានអ្វីសម្រាប់ជួយយើងបាទក្នុងការយើងសរសេរ software ឬក៏យើង query តន័យយកមកប្រើវាមានលំដាប់លំដោយវាយ៉ាងម៉េចបាទយើងដូចដឹងហើយដូចជាការ search query Google ឃើញទេ database គេ query បានលឿនគេវិភាគបានលឿនហេតុអីមិនគេដឹងថាអ្វីដែល user កំពុងចង់ស្វែងរកនៅលើ page ណាឃើញទេនេះគឺជាលក្ខណៈមួយបច្ចេកទេសហើយយើងសិក្សានេះពីមូលដ្ឋានវាទៅអញ្ចឹងអនាគតអស់លោកនឹងអាចខ្លាចយល់ដឹងពីរបៀបពិភពលោកយើងធ្វើការយ៉ាងដូចម្ដេចថាតើប្រព័ន្ធទាំងមូលហ្នឹងហេតុអីបានវាគ្រប់គ្រងធំបានបាទហេតុអីយើងសរសេរតូចបានអញ្ចឹងវាឈានពីដំណាក់កាលហ្នឹងទៅហើយដែលបងប្អូនត្រូវស្វែងយល់បាទ link list បាទអញ្ចឹងនៅពេលយើងសិក្សាទៅលើ link list អស់លោកនឹងយល់បន្ថែមថាតើការដាក់ data ជា list បន្តវាមានគុណវិបត្តិគុណសម្បត្តិយ៉ាងដូចម្ដេចហើយយើងរៀបហេតុអីបានយើងទៅប្រើវាដាក់វាបាទតើបតិននៃភេទណាយើងគួរប្រើមិនប្រភេទណាយើងមិនគួរប្រើអាហ្នឹងគឺជាអ្វីដែលយើងនឹងណែនាំបន្ថែម tree បាទអស់លោកយល់ហើយពីការប្រើប្រាស់ tree អញ្ចឹងយើងធ្លាប់ឃើញពីមុនមកពីវិធីសាស្ត្រផ្សេងៗដែលគេប្រើសម្រាប់ tree យើងដឹងហើយវាមានដូចដើមគេហៅថាបកស្រាយទៅយើងថាបកប្រែជាភាសាកម្ពុជាយើងថាដើមឈើប៉ុន្តែយើងមើលតើដើមឈើវាមានអីមេឃធៀងបាទវាមានមេបន្ទាប់មកវាបំបែកគ្នាបន្តគ្នារហូតអញ្ចឹងវិធីសាស្ត្រហ្នឹងគឺតើយើងត្រូវធ្វើការយ៉ាងដូចម្ដេចហើយដំណោះស្រាយដូចម្ដេចដើម្បីដោះស្រាយបាទបច្ចេកទេសតម្រៀបបាទអញ្ចឹងយើងចង់រៀបធាតុរៀបអីឲ្យវាតាមលំដាប់លំដោយយើងធ្វើមិនបច្ចេកទេសបាទអញ្ចឹងពីមុនយើងត្រូវយកអាតូចដាក់មិនអាធំដាក់មិនយើងនឹងដឹងបាទអានោះគឺជាការបង្កើតគំនិតថ្មីហើយនឹងអស់បច្ចេកទេសឃើញទេដូចយើងគិតថាអានឹងវាប្រហែលជាស្រួលប៉ុន្តែយើងមើលដូចជាតិនន័យធំលើ database កណាអត់សតម្រៀបវាឲ្យបានច្បាស់លាស់ទេការស្វែងរកតិនន័យនឹងយឺតបាទមួយទៀតការបាទបន្ទាប់ពីយើងយល់ពីតម្រៀបឃើញគេបង្រៀនពីវិធីសាស្ត្រស្វែងរកបាទស្វែងរកហ្នឹងគឺបច្ចេកទេសហ្នឹងតើយើងត្រូវធ្វើការយ៉ាងដូចម្ដេចបាទអញ្ចឹងអស់លោកនឹងយល់ពីរបៀបស្វែងបច្ចេកទេសហ្នឹងហើយ
ដែលធ្វើឲ្យយើងងាយស្រួលរកទិន្នន័យបានលឿនបាទដូចជាប្រភេទពួក search engine បាទតែមុននឹងទៅដល់ហ្នឹងក៏អស់លោកត្រូវសិក្សាពីរបៀប search តូចទៅកាលណាអស់លោកយល់ពីបញ្ហាហ្នឹងអស់លោកបង្កើតវិធីសាស្ត្រដោះស្រាយវាអញ្ចឹងបញ្ហាបន្តទៀតនឹងវានឹងកើនបាទកាន់តែច្រើនទៅធំទៅហេតុនេះយើងក៏មានវិធីសាស្ត្រកាន់តែល្អទៅសម្រាប់ដោះស្រាយជាមួយនឹងបញ្ហាធំបាទអ្វីដែលនៅក្នុងមេរៀនមុខវិជ្ជា data structure and algorithm ហ្នឹងគឺគេយើងណែនាំពីរបៀបនៃការកំណត់វិធីសាស្ត្រល្អក្នុងការដោះស្រាយបញ្ហាបាទអញ្ចឹងដើម្បីកំណត់វិធីសាស្ត្របានលោកត្រូវអស់លោកស្គាល់បញ្ហាហើយអស់លោកនឹងស្វែងរកវិធីសាស្ត្រដើម្បីដោះស្រាយហើយវិធីសាស្ត្រដោះស្រាយវាមានច្រើនបាទអញ្ចឹងគេត្រូវរើសអាប្រភេទណាល្អទៀតបាទឃើញទេវាមានរឿងច្រើនហើយនៅក្នុងហ្នឹងគឺនឹងមានការបកស្រាយជូនដល់និស្សិតហើយនឹងអាចធ្វើលំហាត់ធ្វើអីជាមួយនឹងគ្រូយើងនឹងទទួលបានចំណេះដឹងដែលសាកលវិទ្យាល័យបានកំណត់ទុកជូនបាទថាតើនិស្សិតចប់ទៅនឹងអាចទៅឈានទៅរកអ្វីខ្លះដែលនិស្សិតអាចដោះស្រាយបាទនេះជាមេរៀនដ៏សំខាន់ដែលវាផ្អែកដែលវាអាចជួយទៅដល់និស្សិតទាំងអស់ក្នុងការសិក្សាតាក់ទងជាមួយនឹងប្រព័ន្ធកុំព្យូទ័របាទដែលវិធីសាស្ត្រអ្នកសរសេរកម្មវិធីឬក៏អ្នកគេហៅថា consultant ឬក៏អ្នករៀបចំប្លង់ network បាទគាត់ត្រូវយល់ពីអាហ្នឹងកាលណាគាត់យល់ច្បាស់គាត់នឹងមានវិធីសាស្ត្រច្រើនណាស់សម្រាប់ដោះស្រាយបញ្ហាជូនអតិថិជនរបស់គាត់បាទឬក៏អង្គភាពដែលគាត់ធ្វើការបាទអញ្ចឹងអរគុណច្រើនដែរដល់និស្សិតដែលបានសិក្សាហើយសង្ឃឹមនិស្សិតទាំងអស់នឹងចូលរួមអានមេរៀនហើយនឹងមើលវីដេអូបាទដែលសាកលវិទ្យាល័យអាស៊ីអឺរ៉ុបនិងដែលមានមហាវិទ្យាល័យទទួលបន្ទុក